ះ6ល្បែងជាប់គ្នាទីតាំងល្បែងដ៏ធំរបស់ឈ្មោះសូសំឡូតត្រូវអាជ្ញាធរចុះធ្វើកិច្ចសន្យាឲ្យបញ្ឈប់ជាបន្ទាន់តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាមន្ត្រីរដ្ឋបាលខណ្ឌព្រែកភ្នៅមួយរូបថ្លែងប្រាប់ធាន MTV Online នៅថ្ងៃទី11ខែធ្នូឆ្នាំ2020នេះក្នុងលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះថាកាលពីរសៀលថ្ងៃទី10ខែធ្នូឆ្នាំ2020លោកហួតលៀបពិសិដ្ឋអភិបាលរងខណ្ឌព្រៃភ្នៅបានដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពចុះទៅទីតាំងផ្ទះល្វែងជាទីតាំងលបែងដ៏ធំរបស់ឈ្មោះសូសំឡូតមន្ត្រីដដែលបន្តថាអាជ្ញាធរបានឲ្យម្ចាស់ផ្ទះធ្វើកិច្ចសន្យាបញ្ឈប់ការលេងលបែងស៊ីសងជាបន្តចាប់ពីពេលនេះតទៅទីតាំងផ្ទះជួលដល់ទៅ6ល្វែងនេះស្ថិតនៅតាមផ្លូវបេតុងភូមិខ្មែរលើសង្កាត់គោករកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញរបស់ឈ្មោះសូសំឡូតជាមេលបែងដល់ល្បីល្បាញទីតាំងមួយនេះត្រូវបានប្រភពព័ត៌មានបង្ហើបប្រាប់ថាមានរបងដែកពីខាងក្រៅដោយអនុញ្ញាតឲ្យអ្នកលេងចូលដាក់ឡាននិងម៉ូតូនៅខាងក្នុងដោយបន្លំផ្នែកសមត្ថកិច្ចធ្វើដូចជាស្ងប់ស្ងាត់ណាស់ប៉ុន្តែខាងក្នុងវិញគឺកំពុងលេងល្បែងយ៉ាងកក្រឹកកក្រែងជាមួយគ្នានេះក៏មានការបែកធ្លាយរូបភាពលេងល្បែងស៊ីសងខាងក្នុងនោះផងដែរឈ្មោះសូសំឡូតជាមេលបែងដល់ល្បីល្បាញលើកមុនធ្លាប់បើកទីតាំងលបែងនៅចំណុចក្នុងបរិយសុភមង្គលភ្នំពេញព្រែកលៀបខណ្ឌជួយចង្វាផ្ទះលេខ15តែក្រោយមកបានបដូរទីតាំងមកផ្ទះជួលដល់ទៅ6ល្វែងស្ថិតនៅតាមបណ្ដោយផ្លូវបេតុងភូមិខ្មែរលើសង្កាត់គោករកាខណ្ឌព្រែកភ្នៅវិញខ្ញុំបាទកែវរដ្ឋាពីទូលទូអនឡាញ TNM